ជំរាបសួរបងប្អូនទាំងអស់គ្នាបើមានខ្យល់បែបនេះតើបងប្អូនធ្វើម្ហូបអីឆ្ងាញ់មានបងប្អូនខ្លះគាត់ស្គាល់មានបងប្អូនខ្លះទៀតគឺគាត់មិនតបានស្គាល់តែម្ដងហើយខ្យល់នេះដែរគឺនៅភាគច្រើនសម្បូរទៅដោយកន្លែងនៅសមុទ្រនៅអីអញ្ចឹងណាបងប្អូនហើយថ្ងៃនេះដែរសូមអធិស្ឋានបងប្អូនទាំងអស់គ្នារៀងកងួនតិចហើយដោយសាររៀងផ្ដាសាយធំមកបងប្អូនចាផ្ដាសាយឡើង3-4ថ្ងៃហើយអត់តាន់បាត់ទេឥឡូវហ្នឹងគឺមកចូលសលេងនៅវីដេអូខ្យល់នេះតែម្ដងហើយសម្រាប់ខ្យល់នេះដែរគឺបងប្អូនភាគច្រើនដែលថានៅតាមតំបន់ជនបទអត់មានសមុទ្រមានអីហ្នឹងប្រហែលជាគាត់អត់ស្គាល់ទេចាហើយមានបងប្អូនខ្លះទៀតគឺគាត់ស្គាល់ច្បាស់តែម្ដងហ្នឹងហើយខ្យងនេះគឺគេហៅថាខ្យងផ្លិតណាបងប្អូនចាហើយចំពោះខ្យងនេះដែរគឺថារៀងពិបាកសម្អាតបន្តិចគឺថាបើយើងសម្អាតវាមិនបានស្អាតទេគឺវានឹងដីពេញនឹងតែម្ដងយើងហូបទៅប៉ះក្របដីក្របអីអញ្ចឹងណាចាហើយចំពោះខ្យងនេះវិញគឺខ្ញុំមុននឹងធ្វើម្ហូបគឺខ្ញុំលាងសម្អាតវាដូចថាយើងតតែអត់ធ្មត់បន្តិចណាបងប្អូនអរគ្នាសម្រាប់ខ្យងនេះគឺថាវាដីច្រើនមែនតែម្ដងបើយើងថាសម្អាតវាល្មមលំអីហ្នឹងគឺថាហូបទៅប៉ះដីក្របពេញហ្នឹងហ្មងចាហើយខ្ញុំឃើញបងប្អូនខ្លះគឺគាត់ហែកយកតែអាបដូលកដាលទេចាគាត់យកតែអាស្នូកកដាលចឹងណាបងប្អូនអរគ្នាអសស្គូហ្នឹងហ្នឹងហើយរបៀបថាគាត់ខ្ជិលហែកជាមួយនឹងអាស្កៃវាជាប់ដីជាប់អីអញ្ចឹងណាហើយចំពោះអាខ្មៅនេះវិញក៏គេអត់យកដែរតែចំពោះខ្ញុំវិញគឺខ្ញុំយកទាំងអស់តែម្ដងហែកតាអាកន្លែងស្កៃជាប់ផុកជាប់អីហ្នឹងចេញទៅគឺវាស្អាតរួចរាល់ហើយបងប្អូនអញ្ចឹងហើយគឺយើងអត់ធ្មត់ក្នុងការធ្វើវាបន្តិចតែអានេះគឺឆ្ងាញ់ខ្លាំងណាបងប្អូនអរគ្នាពេលយើងធ្វើស្អាតជ្រះដីជ្រះអីអញ្ចឹងយើងធ្វើម្ហូបអីក៏ឆ្ងាញ់ដែរធ្វើផ្អកទៀតរត់តែអែមទៀតណាបងប្អូនហើយសម្រាប់ខ្យងនេះយើងឆុងមីឆុងអីហ្នឹងបងប្អូនអើយគឺជាតិខ្លាំងមែនតែម្ដងហើយខ្ញុំធ្វើនេះនិយាយថាមកខ្យងមកកញ្ឆេងនេះគឺរៀងយូរដែរគឺថា1ម៉ោង2ម៉ោងអីបងប្អូនគឺរៀងយូរខ្លាំងហើយនិយាយពីទឹកវិញគឺដូររហូតតែម្ដងហើយនេះគឺខ្ញុំបានបេះសកៃអាកន្លែងណាដែលថាជាប់ផុកខ្លាំងបងប្អូនអញ្ចឹងគឺយើងបេះវាចោលឲ្យស្អាតមកបើមិនអញ្ចឹងទេគឺវានៅក្របដីពេញនឹងតែម្ដងនិយាយទៅខ្យងនេះយូរតែពិបាកសម្អាតទេបងប្អូនដល់ពេលយើងធ្វើស្អាតហើយគឺយើងយកធ្វើម្ហូបលឿនខ្លាំងមែនតើគឺចំអិនតែមួយផ្លែតបានហូបហើយនេះគឺបេះចុះបេះឡើងទម្រាំតែបានមួយហ្នឹងគឺវារឿងចាប់ដែរហើយទម្រាំដូចបងប្អូនយើងអ្នកលក់ហ្នឹងមិនដឹងទៅយូរប៉ុណ្ណាទេគឺគាត់លក់បកស្អាតអីស្អាតយកទៅធ្វើផ្អកហើយទៀតគឺលក់1គីឡូ2គីឡូអីហ្នឹងហើយ1គីឡូហ្នឹងគឺមានផាយជារាប់រយខ្យងហើយបងប្អូនអរគ្នាចាគឺច្រើនខ្លាំងមែនតែម្ដង1គីឡូមួយណាកន្លះគីឡូមាន1គីឡូអីអញ្ចឹងណាហើយសម្រាប់ប្រភេទខ្យងហ្នឹងក៏គេបេះដីដូចគ្នាដែរមើលទៅគឺយូរខ្លាំងមែនតែបងប្អូនគឺយើងធ្វើខ្លួនឯងអញ្ចឹងណាហើយបងប្អូនខ្លះគាត់បេះយកតែអាអាធំហ្នឹងទេក្រៅពីនេះគឺគាត់បោះចោលអស់ហើយរបៀបថាយើងជិលសម្អាតផុកដីអីចឹងណាបងប្អូនតែចំពោះខ្ញុំអត់ទេខ្ញុំអង្គុយបេះតតែស្អាតតែម្ដងអង្គុយបេះអាកន្លែងជាប់ស្កៃជាប់អីហ្នឹងហើយឥឡូវហ្នឹងគឺយើងបានធ្វើរួចរាល់ហើយចាហើយនេះគឺបន្ទាប់ពីបេះរួចហ្នឹងបានតែប៉ុណ្្នឹងទេបងប្អូនហើយមានសបកខ្យងហ្នឹងគឺខ្ញុំថាទុកអាំងចំណែកបេះរួចហ្នឹងគឺយើងយកមកឆាតែម្ដងឥឡូវគឺហើយរួចរាល់ហើយណាបងប្អូនហើយនេះគឺខ្ញុំបានដាក់ឆាជាមួយនឹងខ្ទឹមចាអំពងខ្ទឹមបងប្អូនអ្នកគ្នាគឺខ្ញុំមកឆាជាមួយនឹងបន្លែអញ្ចឹងណាដោយសារឆាខ្យងតទេហ្នឹងគឺវាថាវាអត់សូវមានបន្លែមានអីអញ្ចឹងមានតែខ្យងអញ្ចឹងហើយគឺយើងមានបន្លែដូចជាការ៉ុតហើយនឹងស្ពៃក្តៅពេញអីអញ្ចឹងណាបងប្អូនហើយនេះគឺខ្ញុំបានដាក់ឆាជាមួយនឹងខ្ទឹមចានិយាយទៅងាយស្រួលខ្លាំងមែនតើខ្យងនេះធ្វើតែមួយផ្លែទេឆ្អិនហើយបងប្អូនអរគ្នាគាត់តែទៅទឹកត្រូវទឹកក្តៅបន្តិចហ្នឹងគឺវាឆ្អិនរួញសាច់តែម្ដងបើនិយាយពីរសជាតិខ្យងនេះគឺសាច់វាផុយនិយាយទៅមិនអាចនិយាយបានណាបងប្អូនតើបងប្អូនអរគ្នាសាកហ្នឹងហើយបងប្អូនដែលថាគាត់ធ្លាប់ហូបហើយគឺគាត់ដឹងហើយបងប្អូនណាដែលថាមិនទាន់បានហូបមិនទាន់បានសាកអីហ្នឹងគឺអាចសាកបានចាគឺរសជាតិនេះគឺបែបអញ្ចឹងហ្នឹងហើយគឺមិនអាចនិយាយបានណាបងប្អូនហ្នឹងហើយនេះគឺខ្ញុំបានដាក់ការ៉ុតនេះគឺខ្ញុំស្រស់សិនណាបងប្អូនអរគ្នាមុននឹងយើងឆាជាមួយនឹងខ្យងហ្នឹងពួកអីខ្យងហ្នឹងគឺងាយផុយងាយឆ្អិនទេអញ្ចឹងគឺស្រស់ហើយឥឡូវហ្នឹងគឺយើងដាក់ជាមួយនឹងបន្លែជាមួយនឹងស្ពៃក្តោបទៀតច្បល់វាឲ្យទន់បន្តិចបន្ទាប់មកគឺយើងច្របាច់ជាមួយក្រូចឆ្មាមួយចំណិត2ចំណិតអីអញ្ចឹងណាភាគច្រើនគឺខ្ញុំឆាបន្លែឆាអីមួយគឺខ្ញុំទម្លាប់ដាក់ជាមួយនឹងក្រូចឆ្មាអីអញ្ចឹងបងប្អូនយើងលូកដាក់បន្តិចទៅឲ្យវារសជាតិវាប្លែកអញ្ចឹងណាចាហើយនេះគឺខ្ញុំដាក់ជាមួយនឹងផ្សិត
ចាហើយផ្សិតហ្នឹងគឺវាត្រូវគ្នាមែនតែនតែម្ដងជាមួយនឹងខ្យងរបស់យើងបងប្អូនចាឆាឲ្យឡើងទន់ហ្មងហូបទៅគឺរសជាតិឡើងប្លែកតើពីឆាត្រឡប់ទៅត្រឡប់មកភ្លក់ទៅឃើញថាវារៀងស្ទើរគ្រឿងតិចឥឡូវហ្នឹងគឺយើងមកបន្ថែមបន្ថយគ្រឿងអញ្ចឹងណាបងប្អូនហើយនេះគឺយើងបានឆ្អិនរួចរាល់ហើយបន្ទាប់មកគឺយើងដាក់ស្លឹកខ្ទឹមមកហ្នឹងហើយបងប្អូនហូបបាយហើយនៅមកហូបបាយជាមួយខ្ញុំទាំងអស់គ្នាឥឡូវហ្នឹងឆាខ្យងរបស់យើងបានឆ្អិនហើយចាតំណងខ្លាំងមែនតើហើយមើលសាច់វាឡើងដុំតែម្ដងហើយនិយាយទៅរសជាតិគឺឆ្ងាញ់ប្លែកបងប្អូនហើយកុំភ្លេចដាក់ម្រេចផងមុននឹងភ្លេចថតបងប្អូនឥឡូវហ្នឹងគឺយើងមកភ្លក់មើលសិនចាដាក់ឲ្យហមឆ្ងាញ់ខ្លាំងមែនតើមករសជាតិគឺអែមបងប្អូនសាច់ខ្យងឡើងផុយហើយនេះគឺខ្ញុំដួសឲ្យជាងមួយចានព្រោះអីដល់ម៉ោងបាយដែរហើយដល់ម៉ោងដួសឲ្យអញ្ចឹងណាបងប្អូនឥឡូវហ្នឹងគឺយើងដួសឲ្យទុកម្លាយសិនចាមកមើលខ្យងដែលសល់ហ្នឹងគឺយើងយកមកទុកឆុងមីហើយយើងទុកអាំងអីអញ្ចឹងណាបងប្អូនចាហើយនិយាយថាបើអាំងវិញគឺដាក់ជាមួយនឹងទឹកត្រីកោះកុងហិលបងប្អូនអរគ្នាគឺជាតិខ្លាំងមែនតើមើលសាច់ខ្យងគេផងចាថ្មីស្រស់តែម្ដងណាពេលយើងធ្វើស្អាតហូបម្ដងហើយគឺចង់ហូបម្ដងទៀតហូបអត់ចង់ដកមាត់ទេនិយាយថាដាក់យកឲ្យបងប្អូនអរគ្នាឥឡូវហ្នឹងគឺវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយបាយបាយ